Oh ya. Beli fonnya apa? ទៅសហរដ្ឋអាមេរិកហើយគាត់បានធ្វើដំណើរមកលេងនៅស្រុកយើងនេះហើយគាត់ក៏ឆ្លៀតឱកាសចូលមកលេងបាទអំពូមីងពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំពវុទ្ធមានចិត្តសប្បាយរីករាយខ្លាំងមែនទែនដែលបានបងប្អូនប្រុសរស្មីបាទដែលគាត់បានធ្វើដំណើរមកពីសហរដ្ឋអាមេរិកបាទរដ្ឋកាលីហ្វ័រញ៉ាដែលគាត់បានចូលមកលេងខ្ញុំបាទពវុទ្ធមកដល់ផ្ទះតែម្ដងបាទហើយផ្ទះនេះគឺជាផ្ទះបងប្អូនស្រីខ្ញុំទេបាទហើយចៃដន្យខ្ញុំក៏បានជួបគាត់ហើយគាត់បានមកលេងខ្ញុំហើយក្នុងនោះក៏គាត់មានថវិកាមួយចំនួនបាទដើម្បីឲ្យខ្ញុំនេះធ្វើចៃទានទៅដល់អ្នកអត់អ្នកខ្សត់អ្នកខ្សោយក៏ដូចជាពុទ្ធពុទូតផងដែរបាទនឹងមានថវិកាដើម្បីជូនដល់ខ្ញុំពវុទ្ធបាទហើយនឹងពុទ្ធពុទូតដើម្បីបានចាយវាទីងទួយផងដែរបាទហ្នឹងហើយហើយខ្ញុំក៏មានអារម្មណ៍សប្បាយរីករាយខ្លាំងមែនទែនដែលបានបងប្អូនប្រុសបានរាប់អានខ្ញុំខ្លាំងមែនទែនហើយដែលគាត់បានអញ្ជើញពីរដ្ឋាភិបាលអាមេរិកហើយគាត់បានចូលលេងខ្ញុំហើយសនេះសម្ដាគ្នាលេងនៅវេលានេះបាទហើយណាមួយគាត់ក៏មកបញ្ញាបញ្ញាដែរពុកម៉ែបងប្អូនដោយសារគាត់ថាមានច្បាប់មកស្រុកយើងនេះគឺបានគាត់បានមកតាមអាទិត្យទៅណាហើយក៏គាត់ដល់ពញាញ៉ាប់ទៅវិញអញ្ចឹងទៅហើយខ្ញុំក៏សោកស្ដាយដែរចង់ញ៉ាំបាយទៅពេលមួយគាត់ដែរប៉ុន្តែគាត់ពញាប់អញ្ចឹងណាអ៊ំពូមីងបាទហើយក្នុងនោះគឺខ្ញុំសូមគោរពថ្លែងអំណរគុណទៅដល់អ៊ំស្រីដែលជាម្ដាយរបស់បងប្អូនប្រុសដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទរដ្ឋកាលីហ្វ័រញ៉ាក៏សូមថ្លែងអំណរគុណទៅកាន់អ៊ំស្រីផងដែរបាទបាទហើយនឹងអរគុណទៅកាន់បងប្រុសទាំងពីរបាទដែលគាត់បានអញ្ជើញមកលេងខ្ញុំបាទនេះបាទសូមអរគុណខ្លាំងមែនទែនបាទអញ្ចឹងអំពូមីងសូមអញ្ជើញទស្សនានៅការនិយាយគ្នាលេងជាមួយខ្ញុំបាទនឹងរវាងបងប្រុសបាទសូមអញ្ជើញបាទដាក់និយាយបាទអញ្ចឹងទៅក៏បានអញ្ចឹងខ្ញុំគាត់ដាក់នេះទៅណាខ្ញុំដាក់និយាយបាទគាត់ធ្វើអីក៏ឡះបងចូលធ្វើអឺជំនួយគាត់ផ្ញើជូនបងអូន30តាក់30ហើយនឹងតូច30ដល់ហុំស្រីគាត់ឈ្មោះគេអូតោះតាម YouTube អីទៅណាអញ្ចឹងប្រាប់ថាថវិកាពីក៏សកែចូលរួមអីចឹងគាត់អត់ចង់ដាក់ឈ្មោះឈ្មោះណាបាទបាទបានថាបាទបាទទួលយក30ហើយបងបាទហើយតាក់30តាហើយតូច30បាទហើយជូនកាដល់ថវិកាសម្រាប់ជូនទូទៅដូចថាក្រុមក្របាទម្នាក់ជូនអ្នកមកខ្ញុំកាត់នឹងបាត់ទៀតបាទយកធ្វើឲ្យពួកខ្ញុំមានចេះមានអាការចែកបាយការជួយទៅដល់អ្នកក្រជួយលក្ខណៈថាជួយពង្រៀនគាត់ឲ្យរហបាទអូមុខល្អអញ្ចឹងណាបាទទូចគាត់ធ្វើផ្ទះទៅព្រះវិហារហ្នឹងហើយហើយគាត់ដាក់សូលដៃគាត់ខ្វះខាតកន្លែងណាគាត់ប្រតិការសម្រាប់គ្រប់ខាងខាងហ្នឹងចុះបាទហើយចំពោះបូនហ្នឹងតាក់ហ្នឹងគាត់ទៅគ្នាដែរថាទៅខ្វះតិការកន្លែងណាដូចថាចែកបាយឬក៏ធ្វើអីដែលថាបូនចង់ប្រគ្រប់កិច្ចការងារហ្នឹងបាទ
យកថវិកានឹងយកទៅប្រគ្រប់ចុះគឺបាននេះប្រគល់ឲ្យបងអូនចាត់ចែងជាមួយតាក់បាទបាទបាទហើយដូចតែទូចអញ្ចឹងពេលគាត់ថាព្រៃយើងចូលរួមជាមួយគ្នាព្រោះអត់មានចាំបាច់បញ្ចេញឈ្មោះទេបាទហើយអានោះមិនមានទៀតទាំងកញ្ញាទៅខាងទូចហ្នឹងបានទៀតទៅទូច60 60ទៀតណាបាទបាទមនុស្សធម៌បាទមនុស្សធម៌បាទខាងខ្ញុំអញ្ចឹងវាត្រូវហើយបងអូនថានឹងតាក់ម្នាក់25អញ្ចឹង50បាទអញ្ចឹងទាំងអស់វា200ដុល្លារបាទបងបាទហើយសម្រាប់ខ្ញុំខ្ញុំថែមពីលើនឹងទៀតអានឹងបោះចំនួនចំណាយរបស់ម៉ាក់ខ្ញុំបាទបងហើយម៉ាក់ខ្ញុំនេះសម្រាប់ខ្ញុំគឺបងទាំង3ម្នាក់20ដុល្លារបាទបាទហើយសល់អត់គ្រប់ច្រើនបាទបាទហើយមានអីទៀតហើយដល់ពេលជូនទៅទូចនោះ20ដុល្លារបាទបងឈ្មោះអីដែរខ្ញុំឈ្មោះរស្មីពុជរស្មីពុជរស្មីអូចអញ្ចឹងអាចនឹងអាចនិយាយក្នុង YouTube បានណាណាអូខេនឹងឲ្យដាក់ឈ្មោះខ្ញុំចុះអូចដាក់អូចរស្មីនឹងគ្រួសារចុះបាទគ្រួសារបាទជាមួយម៉ាក់ខ្ញុំដែរដាក់ជុំគ្នាហ្មងទៅឲ្យស្គាល់បាទពុជរស្មីនឹងគ្រួសារបាទហើយមីយ៉ាហើយទៅទៀតដល់ពេលទៅខ្ញុំជូនទៅតាក់តូច20ដុល្លារហើយនឹងជូនទៅវត្តហើយទូម្នាក់បងម្នាក់10ដុល្លារបាទសម្រាប់ធ្វើកិច្ចការងារហ្នឹងណាបាទបងកិច្ចការហ្នឹងតូច20រៀលណាបាទតាក់10ដុល្លារគ្រប់ទេតែ300ទៅហើយបងបាទទៅគាត់ហើយ20ដុល្លារផ្សេងចឹងហ៎បាទចាំមើល20ខ្លួនឯងម្នាក់20បាទហើយតូច20ដុល្លារសម្រាប់យកទៅជួយអ្នកក្រខាងនោះហើយខ្លួនឯងម្នាក់10ដុល្លារបាទបាទហើយដល់ពេលនេះចុងក្រោយបំផុតបោះម៉ាក់ខ្ញុំមកម៉ាក់ខ្ញុំវិញគាត់ចង់ផ្ញើឲ្យតូចគ្រួសារព្រះសាឈ្មោះកនស្រីរតកន25ដុល្លារហើយព្រះសារបស់កនស្រីរតនឹងឪពុកម្ដាយនេះគឺ25ដុល្លារប្រាក់បាទនេះចំណុចសម្រាប់កនស្រីរតបាទបងព្រះសារពីខាងឪពុកម្ដាយកនសីរតនៅព្រះវិហារនៅព្រះវិហារទូដឹងហើយព្រោះគាត់ post ចង់ធ្វើផ្ទះធ្វើអីឲ្យគ្រួសារហ្នឹងបន្តមានថវិកាគ្រប់គ្រាន់បាទបាទហើយហ្នឹងហើយហើយម្នាក់កនសីរតនឹងប្តីហ្នឹងគឺ25ហើយគ្រួសារឪពុកម្ដាយរបស់កនសីរតហ្នឹង25បាទចាំតែប៉ុណ្្នឹងហ្នឹងបងណាបាទបាទប៉ុណ្្នឹងទេអរគុណ
ចឹងនៅពេលនេះខ្ញុំប្រាប់ទូតាមហ្នឹងណាបាទបាទអរគុណច្រើនបាទចេះជួយជួយគ្នាអរគុណច្រើនបាទមកខ្ញុំចូលចិត្តបងទាំងបីធ្វើការបងទាំងបីធ្វើការហ្នឹងគេថាមកចាត់ហ្នឹងបាទបងហើយក៏ឃើញអ្នកត្រកលហ្នឹងបានផលបានបាទក៏ពេញចិត្តហើយបងនៅធ្លាប់មើលខ្ញុំដែរបើមើល YouTube មកខ្ញុំអង្គុយមើលមួយម៉ាក់រាល់ថ្ងៃបាទហើយដល់ឃើញ post ណាថ្មីព្រោះខ្ញុំ subscribe ចូល channel ហ្នឹងហើយបាទដល់ពេលតែបាក់ម៉ាក់គាត់មកពីហាងនេះហើយគាត់ក៏អង្គុយមើលតែបាទបងហើយបងនៅកាលីនៅរត់នៅរត់កាលីទីក្រុងអីគេទីក្រុង Irvine ទីក្រុង Irvine ទីក្រុងបាទ Irvine បាទលឺទីក្រុង Irvine ទៅស្អីទៅបាទខ្ញុំអត់ខ្ញុំមកចិត្តសឹកខ្មែរណាសូមចាំឲ្យបាទនៅរត់កាលីណាបាទរត់កាលីទីក្រុង Irvine ហើយហ្នឹងខ្ញុំមកមានចិត្តកាយទីគាត់ទៅមកប្រចាំឲ្យគាត់ជាមកចឹងហ្នឹងថ្ងៃថាស្អែកខ្ញុំទៅវិញទៅគៀទៅវិញណាបាទបាទចឹងមកយូរហើយបាទមកយូរហើយមក5ថ្ងៃអញ្ចឹងយើងច្បាប់ពីនោះមកបានប៉ុន្មានថ្ងៃមួយអាទិត្យអូបានមួយអាទិត្យទេបាទអូខ្ញុំមកមានកិច្ចការប្រចាំនៅស្រែអំបិលហើយទៅហើយត្រូវទៅថ្ងៃនេះត្រូវមកពីតកែធ្វើប៉ុននៅយាយខ្ញុំបាទទៅទៅមកបានយូរបានយូរបានញ៉ាំបាយបានអីមួយទៀតចាំលើកក្រោយតែអារដូវ Covid ហ្នឹងវាចាប់ទៅខ្ញុំចេញចូលជាខ្លប់ហើយព្រោះមុនមកខ្ញុំមួយឆ្នាំមកពីរដងវិញណាបាទបាទតែចឹងទៅឥឡូវវាស្ងាត់ខ្ញុំខែមួយមានបងមកពីនេះដែរមកពីខេត្តឡៃណាខេត្តឡៃណាបាទបាទជួនគាត់ទៅបាត់ដំបងបាទយកកូនពីរនាក់មកការមួយគេនៅបាត់ដំបងអូខាងបងបងមកកូនណាបាទបាទស្គាល់បាទបងកូនដែរគាត់មកជួនតបាត់ដំបងហើយខ្ញុំមកទៅណាអត់តាន់កើតបងឯងខ្ញុំត្រឹមតែធ្វើ license បាទបាទតែធ្វើ license ហ្នឹងឥឡូវអាទិត្យក្រោយបានគេឲ្យទៅយកអញ្ចឹងអាទិត្យយកអត់ទាន់ហ៊ានបើកទៅណាទេឡានចិត្តសុខភាពមិនដែរអត់ទៅបើកឥឡូវវាយ៉ាងធូរបងថាថ្ងៃយើងកាត់អាដុំសាក់ដុំហ្នឹងវាធូរប៉ុន្តែឥឡូវវានៅអាចកេះខ្ញុំពីក្រោយនេះណាបាទហើយថ្ងៃក្រោយនេះវានៅឈឺទៅយូរបានក៏យូរបានបាទឯងបើកបើកឡានអត់អីទេអត់អីទេបាទជិះម៉ូតូយើងអត់មានអីប្រៃបាទបាទឈឺបាទយ៉ាងខ្ញុំបានពួកគាត់ដែរជួយឲ្យបានឈឺស្បើយចឹងទៅកាត់ហើយទៅវះកាត់ហើយអត់វាដូចវាមិនមែនជាបញ្ហាពលវិញទេអាចកេះយើងហ្នឹងវាមិនជាបញ្ហាអីផ្សេងទេបាទបែបជាតែឲ្យទៅផលិតទៅផលិតទៅថតឆ្លោះយើងខ្ញុំអត់តន់ទៅថាខ្ញុំទៅមកផលិតឈាមហើយបាទបាទឈាមលើតាំងពីស្ករតាំងខ្លាញ់តាំងពីអាស៊ីតហើយឥឡូវនឹងគេឲ្យឆ្នាំនឹងមកប្រើឥឡូវប្រើទៅវាអន់បាទធូរបាទតែគាត់ណឲ្យបាត់វាអត់បាត់នៅតែឈឺជិះគេដែរឆែកតម្រងទឹកដងនោះអានោះខ្ញុំគាត់ឆែកម្ដងកាលឆ្នាំទៅគេថាអត់អីតែឥឡូវទៅត្រូវឆែកម្ដងទៀតហើយតែខ្ញុំបញ្ហាហ្នឹងហើយបាត់ជើងតូចនោះញឹកដែរឥឡូវវាញឹកបងខ្ញុំពេទ្យវិញនៅអាមេរិកអញ្ចឹងហ៎បាទអូបងជើងពីអាមេរិកដែរបាទមកទៅពីណាមកពីណាបងប្អូនបាទនៅអាមេរិកដូចគ្នាបាទតែឆ្ងាយពីខ្ញុំតិចខ្ញុំទៅមកលេងអពុកផងនៅសប្បាយនៅសប្បាយនេះបាទតែទៅក៏អូគាត់នៅម៉ាយយើងបាទនៅពេញបាទខ្ញុំនៅចុះគាត់ទៅគាត់កាន់បាយគ្នាគាត់ទៅរៀននៅបូលការីហើយដល់ពេលទៅពួកខ្ញុំបាក់ខ្ញុំមកនៅបោប្រុសខ្ញុំរត់ទៅអាមេរិកបាទដល់អមខ្ញុំទៅអាមេរិកទៅតាំងពី8 8 4 8 8
8384បាទបាទតែហើយគាត់អត់ទៅនៅវត្តអត់អត់ទៅមានរបៀបគួសារនេះហីគួរណាស់បាទវិញគាត់មានកូនស្រី2នៅនេះបាទដល់ជួយតែក៏ភាសាពីរបស់ទៀតអត់ទេអត់ទេខ្ញុំត្រូវទៅវិញនៅណាត់គេជាប់រហូតអញ្ចឹងក៏ stop by just a junction អញ្ចឹងអរគុណច្រើនបាទអរគុណច្រើនអរគុណច្រើនអរគុណច្រើនបាទអរគុណជូនអ្នកផលបាទបាទតែលើក្រោយមកចាំជុញញ៉ាំបាយជាមួយគ្នាបាទបងបាទអរគុណហើយនេះជូនផលទៀតបាទវីដេអូអូអាចអាប់ឡូតបានទេបាទបាទអញ្ចឹងអរគុណច្រើនបាទអរគុណច្រើនបាទអាមេរិកបាទដាក់មកលេងនៅស្រុកខ្មែរយើងនេះហើយគាត់ក៏បានចូលសកម្មភាពខ្លះៗដើម្បីឧបត្ថម្ភហើយខ្ញុំយកទៅធ្វើបុណ្យធ្វើទានឲ្យផ្សេងផ្សេងបាទតែគាត់អញ្ជើញទៅវិញហើយបាទហើយខ្ញុំក៏សូមអរគុណទៅកាន់បាទដែលគាត់ជួយមកនេះអរគុណទៅអ៊ំស្រីដែលត្រូវជាម្ដាយរបស់ប្រុសទាំងពីរដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទអញ្ចឹងខ្ញុំបានចឹងហើយចុងក្រោយនេះខ្ញុំបាទប្រពន្ធខ្ញុំមកអបគុំមីទាំងអស់នឹងសូមបាទនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទ